មកព្រះអង្គគ្នាជួបគ្នាម្ដងទៀតជាមួយខ្ញុំសីហាបាទហើយថ្ងៃនេះមានម៉ូតូថ្មីចូលមកគឺ Honda Scoopy model Club 12បាទស្រីថ្មីតាំតមកដល់សក់ខ្មែរជាប្រភេទម៉ូតូថ្មីកេះ 100% មានន័យថាម៉ូតូនេះអត់ទាន់ជិះទេបាទគឺម៉ូតូថ្មីណាហើយនៅជាប់គ្នានេះគឺពណ៌ក្រហមហ្នឹងគឺស្រីមុនបាទហើយដោយឡែកនេះគឺជា model ថ្មីពណ៌ថ្មីណារូបរាងដូចគ្នាលក្ខណៈសម្បត្តិដូចគ្នាក៏ប៉ុន្តែគ្រាន់តែថាការរចនាការរចនាវាបន្ថែមពណ៌ថ្មីស្អាតហើយស្អាតមែនតើបាទខ្ញុំធ្លាប់បានបង្ហាញអំពីពណ៌សមុនដែរតែឥឡូវនេះមានពណ៌ថ្មីនេះពណ៌បែបខៀវកម្ៅក្រើមបាទបាទហ្នឹងហើយអញ្ចឹងប្រភេទនេះគឺប្រភេទអាក្លឹប12កង់ធំបាទកង់ធំអត់ពវៀនហើយកម្មប្រទេសវាញឹកបាទយើងអាចដឹកគ្នាឬក៏អីដឹកអីវ៉ាន់ឬក៏ធ្វើតាផ្លូវឆ្ងាយអីអត់បារម្ភទេបើសិនជាបាយអីយើងគ្រាន់ញុកដូចឡានអញ្ចឹងហើយអាចទៅកន្លែងប៉ះកង់ឡានក៏អាចធ្វើបានដែរបាទអូខេអញ្ចឹងជាមួយនឹងចង្កៀង LED បាទភ្លឺល្អបាទហើយការរចនាវិញគឺពណ៌ថ្មីណាពណ៌ថ្មីនេះវាកាត់គ្នាសម្រាប់ពណ៌នេះកាត់គ្នាជាមួយនឹងបែបពណ៌ខៀវស្រាលភ្លឺរលោងបាទកាត់គ្នាស្បែកពូកពណ៌សូកូឡាដដែលបាទនេះមើលពណ៌ស្អាតឆ្លោះសរសើរការរចនាស្អាតមែនតើនេះខុសបាទហើយកន្លែងកាងវិញគឺពណ៌ខ្មៅណាបាទពណ៌សហ្នឹងពណ៌សខាម៉ៃអូខេហើយអ្វីដែលគូឲ្យកត់សម្គាល់គឺថាម៉ូដែលសេរីថ្មីនេះចេញពណ៌ថ្មីស្អាតប្លែកក៏ប៉ុន្តែតម្លៃគឺថាថ្លៃខុសពីឆ្នាំមុនវត្តសាសហើយបាទលោតខ្លាំងមែនតើខ្ញុំនឹងដាក់តម្លៃនៅក្នុង description មិត្តភក្តិទាំងអស់គ្នាអាចចូលមើលនៅ description បានខ្ញុំនឹងដាក់តម្លៃនៅលើហ្នឹងអូខេជាមួយនឹងប្រព័ន្ធដំណើរការម៉ាស៊ីន Honda Smart Technology ដដែលហើយម៉ាស៊ីន ESP អត់ទាន់អីមានកំណែប្រែល្អជាងហ្នឹងទេគឺថាដេកស្ងាត់ឈប់បន្លត់ស៊ីសាំងតិចប្រាំងខាងឆ្វេងចាប់ស៊ីមុខក្រោយណាបាទហ្នឹងហើយហើយប្រភេទហ្នឹងស៊ីសាំងតិចមែនតើនេះគ្រប់អសខេដូចខ្ញុំធ្លាប់បានបង្ហាញអញ្ចឹងអសខេនៅថៃគេហៅលេខកូដឆ្នាំ2019បាទ K53លក្ខណៈពិសេសគឺថាសាក smartphone បានកុងទ័រ analog ហើយនឹង casio នេះ standby ឈប់បន្លត់អូខេអញ្ចឹងវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញថា model ថ្មីនេះបានមកដល់ហាងហើយអញ្ចឹងមិត្តភក្តិទាំងអស់គ្នាដែលត្រូវការអីអាចទៅតំណាក់តំណងនៅលេខទូរស័ព្ទខាងក្រោមបានខ្ញុំដាក់នៅលើ description ជាមួយនឹងតម្លៃផងដែរអូខេអរគុណមែនទែនសម្រាប់មិត្តភក្តិទាំងអស់គ្នាដែលតាមដានជាមួយ channel YouTube សីហាម៉ូតូហើយដោយ like បាទដោយ like អរគុណមែនទែនមកហេងបានដាក់ model pre-stack ឲ្យមកមួយទៀតណាបាទអូខេ Pre-stack នេះប្រភេទនៅថៃគឺកម្មរាយបាទអត់កម្មប្រទេសដូច model Club 12ទេហើយពណ៌សនេះគឺសកបោះស្អាតហើយអត់មានតែមិនមានអីច្រើនទេតែមើលទៅស្អាតសាមញ្ញស្អាតតែគាត់មិននៅនេះវិញ model កាល model Pre-stack ណាបាទហើយផ្ទៃវិញគឺផ្ទៃសស្ទើរតែទាំងអស់
đại sa quạt ở miền design tai mấy ở Charlotte còn tai nơi khăn công tơ vẫn cứ highlight cắt pua nè chỉ môi nâng ở pua tập bạ nâng chrome bài về tai được chọn đấy tai được chọn đi chlo bà chính tầm bây ở tầm mọi khác nhưng nâng bằng hai video này mùi kia mà mà nè tai với một bát toan đã tha Christek bà ok nâng này một đào thâm mây hoặc là lập bò này sọc mai ấy tập hết mà tô thâm mây kẻ nữa mà mình men mà tô đài thế cứ thâm mây kẻ chẳng mất thiệt tao ai compare kia thấy ai mơ bán rồi viên ca khóc kia một đa là Pristek hay là một đa club đập bí mà ở bây giờ cụ ấy có sầm quá cứ một đề lấy khó khía ta con à nó pra phổ biến hay là cam rí ấy bạn tam tam biết phở tam bật tè nữa tam bật tè tam bật tè đã xó scoopy hay sẽ bài kẹp đấy cứ không ai thế ok chính dương mơ po mà đón tiết po so Pristek cứ bài ở so có bọc so mà lý nữa hay club tập pí so đấy tại so cầm mày so chiếc nia sát vật sát club tập pí ấy nên po so này ok ở quân mới kẹt ở kia để ban tạm đan tại sân video này tăng vị đa một hồi mà đón tìm chấm ở quân tràn và sân chia miền cũng hoa xong đại ca này dễ lưu ấy chia sẻ bà sân thì quạt hạt ấy sau mình ta chui comment hay bà sân chia thời ca khi nhóm thơ video thầm mấy ấy ai comment nơi video nịp bàn ở quân trán chụp kênh video cao gọi tiệt hay ở quân đó một phần ở kênh đã tay tay quam trò channel YouTube xe hà mà tô tăng vị đam luôn đó lời bà ở quân bye bye.